កុំឲ្យលោកមហាសម្បត្តិរងចាំយើងយូរណាស់មានលៀនឲ្យណាដើងហើយឲ្យស្រីដើងទៅយឺតមកវិញលឿនលឿនពួកលោកមហាសម្បត្តិដឹងលោកមេបាតូចលោកមេបាធំអង្គុយចាំយើងយូរហើយអូនហើយចូលថាអូនអូនស្រីសំដីទុនចូលតែមុនបងខ្ញុំចូលមកខាងនេះណាណ៎ណ៎ណ៎តំណាងលោកមេបាអូយប៉ិនថាមុនជូនតំណាងលោកមេបាសូមក្រាបប្រណម្យលោកមេបាអរគុណណាស់ហើយជូនលោកមហាចាតំណាងលោកមេបាជួយជូនចាបាទសុខល្អពិតពិតថ្មងចាមហាចម្បាទាំង3នាក់ហ្នឹងខំប្រឹងស្វែងរកលក្ខជុំកន្លងនោះតែมันអាចមានលទ្ធភាពទៅបានដូច្នេះមានតែអ្នកសាខាខ្ញុំហ្នឹងទេណាដែលលោកខំរកលក្ខជុំក្រឡងបានមកពីទីឆ្ងាយហើយលក្ខជុំក្រឡងនេះគឺជុំទាំង3គ្រប់លក្ខដោយកាយដោយវាចាដោយចិត្តស្អាតដោយកាយស្អាតដោយវាចាដោយស្អាតដោយចិត្តអញ្ចឹងកូនលោកវិបាយើងនឹងគ្រប់លក្ខទាំង3យ៉ាងនេះហើយណាទីណាហើយអស់លោកគ្រូសាខ្ញុំសុខចម្រើនបាទបាទនោះសុំជូនបាយសំណុំទឹកបំពង់នៅពេលក្រោយបាទបាទគាត់ចឹងទីណាបាទបាទសាធុសាធុចិត្តលោកសុខលោកជួយពរជ័យសិរីសួស្តីជ័យមង្គលអាយុវណ្ណៈសុខៈពលៈសម្បត្តិគ្រប់យ៉ាងកើតមានដូចសេចក្តីប្រាថ្នាទីណាសាធុជ័យអងជ័យសុខអងសុខសុខអងសុខការរកលក្ខជុំកន្លងជូនកូនលោកវិបាសុខសប្បាយមែនអងមែនបើមែនបានអ្វីជាបន្ទាល់បើចឹងខ្ញុំសូមលាលោកមហាសម្បត្តិបាទតំណាងលោកមហាសម្បត្តិទៅសម្រាប់នៅខាងក្រៅខាងក្រៅលោកចាំទៅប្រាប់មកទៀតមកបាទទៀតហ្នឹងហើយមកមកនេះជាភូមិមាសភូមិប្រាក់ភូមិមានភូមិបានភូមិទាំង4នេះគឺសម្រាប់ស្ត្រីដែលមាន
លក្ខណាប្រកបដោយសេចក្តីស្អាតគ្រប់យ៉ាងទាំងអស់ណាដើម្បីមានសេរីសុស្ដីដល់ភូមិមានភូមិបានភូមិមាសភូមិប្រាក់ខ្ញុំបាទសូមប្រសិទ្ធីដូចតទៅនេះនមោតស្សៈភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធំបញ្ចមេរង្គចក្រវាឡង្គវិនិស្សន្តិអសេសតោធម្មង្គបញ្ចមេរង្គចក្រវាឡង្គវិនិស្សន្តិអសេសតោសង្ខង្គបញ្ចមេរង្គចក្រវាឡង្គវិនិស្សន្តិអសេសតោអ្នកខត្តយកភូតានាងបាបកហនវិរណាបរតស្សានុភាវិនហន្ធ្វាទេសੰឧបាទវេមហោយើងអើជាងព្រោះម៉ែនវើយណាណាមិនទៅកុំថាដីទួលបើប៉ុណ្្នឹងទួលចឹងហ្នឹងឥឡូវរៀបស្មើទេធម្មថាហើយអ្នកថ្មីជើងធំហ្មិចនឹងដើរស្ៀបថ្មីគង់មានជើង4បើចឹងហុចយកអានេះមកបំបាក់វាចោលយ៉ាទៅណាណែណែណែឥឡូវណាយើងធាក់បំបាក់អានេះចាស់ចោលហ្នឹងហើយផ្លាស់យកអានេះថ្មីឲ្យមានជោគមានសេរីចេញភូមិដីចេញភូមិហ្នឹងអាមើលហោះស្រីសតូចស្ដាំងអង្គុយក៏រៀបណាសេះជ្រុំរៀបសូមសុខសួស្ដីតែអញ្ចឹងពិតជាមានជោគមានជ័យមែនអូមែនអើបើមែនធ្វើយ៉ាងម៉េចធាក់តើស្ទេចមាត់ពីមកទាំងពីរមកណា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 មែនមែនណាបងអូនយកដាក់ខាងនោះទៅអូនណែអែមនោះគេដែរមើលយកចប់មកចាំអីទៀតចប់នេះលោកអូនឯងស្គមបន្តិចទៀតហ្នឹងហើយចប់នេះលោកអូនឯងវិញហើយគាត់ខ្ញែហ្នឹងហើយអ្នកខាងរបងឯងជីទៅខ្ញុំប្រហែលជាបាយហ្នឹងហើយអូនណាតាខ្ញែហើយយាយខ្ញែប្រគុំថ្លៃហើយណែផ្លែដៃអោផ្លែជើងហើយអីណែតាខ្ញែអមុំអូនហើយផ្លែដៃអោផ្លែជើងហើយបបានហ្នឹងឯងអោណាបានអ្វីឯងឲ្យយើងណែអោម៉ែវាឲ្យយើងខ្លះតែខ្ញែឲ្យហើយបាទគេណាញ់បានតែហើយចាំឲ្យមិនទេអាបានហើយណែមកទៅរឹសកែវទៅមករបស់ឯងខាងនោះមកតែឲ្យខ្ញុំមកហ្នឹងអើយប្រគុនថ្លៃហើយយើងកោះមកផ្ញើឲ្យអីអត់មិនដឹងណាយើងកោះមកខាងមុខទេ
យអោណាយើងគោះហើយខ្ញែអោយប្រគុណថ្លៃហើយអោយមានអសេណាអីអើយបើចឹងចាប់ស្បូវភ្លៀងឡើងសាងបលាំងថ្មីជូនចាស់ទឹកចាស់ដីថ្ងៃជ័យឧត្តមហោះអ្នកដាក់មកឯងមូលហាត់ងើបឡើងខ្ញុំរឹតឲ្យឯងមកយើងមកអូអាចើដល់ហេបែរទៅខាងនោះមកមកមកសំចៃម៉ែវាញ៉ាអូពីមានអូលមួតមួតមកពីហេហូមួយអាដាក់ទៅចាក់មកពីហ្នឹងកុំមកពីដឹងនេះឯងខាត់ណាកុំគៀកពេកមើលគេលើកដាក់កែវឯងហេហូមួយមិនតែជាជ័យអីល្បងចង្អាញ់ណាមកមួយពីនេះហ្នឹងហើយហ្នឹងហើយក្បួនមកហោមួយសบายមែនអូយមានកម្លាំងព្រឹសត្មងណាណាមិនថាឲ្យវាឆ្ងាញ់អានេះជាតិដើមរបស់គេសុខហ្មងនេះណែណែឲ្យវាទុកកែផងផងណាទឹកបង្ហើយដែរអស់ឲ្យវានៅកន្លែងដល់ណាឯងយូចបានណាអាកកក្រួយនឹងដាក់មកដូចមានជាតិហ្មងណាហ្មងអានេះតែណៅប្រមងពណ៌លឿងណាណែឥឡូវជោគជ័យសេរីសួស្តីមានបានដល់កូនលោកហើយចឹងត្រូវណាស់អញ្ចឹងយើងសួរលោកមេបាមើលថាតើលោកព្រើអីយើងទៀតហ្នឹងហើយលោកមហាធិបតីទាំង3ព្រះអង្គហ្នឹងត្រូវការព្រើគួសារខ្ញុំអ្នកសុខអ្នកចម្រើនធ្វើអ្វីទៀតទៀតបាទបើតាមចំពោះរឿងខ្ញុំផ្ទាល់តើតែខ្ញុំទៅពិភាក្សាជាមួយនឹងលោកមេបាផ្ទាល់ព្រោះលោកជាអ្នកបកប្រែជាអង្គជាបាទពឹងលោកដើម្បី
ធ្វើការជំនួសយើងខ្ញុំបាទបើអញ្ចឹងឲ្យខ្ញុំដកខ្លួនទៅមួយកន្លែងសិននៅទីនោះណាកិច្ចបន្តទៅទៀតគឺត្រូវអញ្ជើញកូនស្រីចេញមកអង្គុយលើកករៀបអូចាអញ្ចឹងស្រីសរៀបអង្គុយលើកករៀបបាទបើអញ្ចឹងខ្ញុំខ້ອຍខ្លួនទៅរៀបចំបាទអញ្ជើញទៅណាអឺអើចុះវើឡើងម៉ែវើអញចាក់ទៅកុំតោអញពេកទៅវាមកបាទលោកមិនថាអីទេណោះបាទដើម្បីបំពេញសេរីសួស្តីលោកអនុញ្ញាតឲ្យអូននឹងឲ្យយកទាំងត្បាល់យកទាំងរ៉េបងកាន់ត្បាល់អូនកាន់រ៉េនឹងឲ្យអូនអើយដាក់ទៅចំហ្មងអូនចាត្បាល់នឹងរ៉េមកដល់ហើយបាទបាទដើម្បីបុកលាក់ឲ្យមានសេរីសួស្តីយើងក្រែខ្លាចក្រែងលោកมันមានរបងដើម្បីការពារចង្រៃឧបវណ្ណរាយទេទេដូច្នេះសូមក្មួយក្មួយតូចតូចនេះចៅចៅដែលមានសេរីសុស្ដីនេះព្រមពិចារីនៅបរិស័ទសូមអោយឡើងមកដើម្បីពាត់ជារបងការពារឧបវណ្ណរាយផ្សេងផ្សេងណាបាទហើយដើម្បីនឹងអោយមានសេរីសុស្ដីសូម
ចៅទាំងអស់ដើរបត្យសិន3ជុំបត្យខេណังកាយកម្មង្វាចាកម្មង្បត្យខេណังបត្យខេណังមនោកម្មង្បណិធីតេបត្យខេណាបត្យខេណានិកាត្វានលផន្តតថេបត្យខេណេបត្យខេណังកាយកម្មង្វាចាកម្មង្បត្យខេណังបត្យខេណังមនោកម្មង្បណិធីតេបត្យខេណាបត្យខេណានិកាត្វានលផន្តតថេបត្យខេណេនៅនឹងសណាយឈោការធ្វើបត្យសិនបានគ្រប់3ជុំហើយដូច្នេះចៅចៅទាំងអស់សូមអង្គុយចុះបាទអរគុណស្រីកាន់អង្រែដើម្បីយកអំបោះនេះបត្យសិនបាទសក្តិភាពពុត្រនាងអស់